ជាតុស្រីជនជាទីមេត្រីនៅរុស្ស៊ីថ្ងៃទី22ខែមីនីនេះសមាតិកបានយកខ្សែក្រមរបស់តឡាកាកាត់ទោសសាមរៀងស៊ីនឹងបាក់ពួកបបន់ទៅនឹងសំណុំរឿងរួមគំនឹកកបាត់ទៅបិទនៅសាឡាសង្កាត់ចាក់អងរ៉េលឺដែលមានទីតាំងនៅក្បែរអតីតស្ណ្ឋាការរបស់គណៈបកសង្គ្រោះជាតិ នៅរសៀលថ្ងៃទី22ខែមីនាឆ្នាំ2022នេះសមាគមន៍បានយកសារក្រមកាតុសលោកសាមរង្ស៊ីនៃក្រុមឧទិមក្រៅច្បាប់និងប៉ពុក្រស្រប21នាក់នៅក្នុងសំណុំរឿងរួមកំណត់ក្បត់ទើបបិទនៅសាលាសង្កាត់ចាក់អងរ៉ៃលេខទីភ្នំពេញដែលស្ថិតនៅក្បែរអតីតកិតិសនការរបស់អតីតកណៈបកសង្គ្រោះជាតិសាលាដំឡើងលេខទីភ្នំពេញកាលពីថ្ងៃទី17ខែមីនាឆ្នាំ2022បានប្រកាសផ្តន្ទាទោសលោកសាមរង្ស៊ីនិងមេខ្លងនៅក្នុងផ្នែកនការផ្តួលរំលំរាជរដ្ឋាភិបាលចំនួន មួយរូបផ្សេងទៀតឲ្យជាប់ពន្ធនាគារម្នាក់10ឆ្នាំព្រមទាំងផ្តន្ទាទោសជន់រួមគំនិតចំនួន14អ្នកទៀតឲ្យជាប់ពន្ធនាគារ5ឆ្នាំប៉ុន្តែពួកគេត្រូវបានអនុញ្ញាតឲ្យភៀសខ្លួនមួយចំនួនលោកសាមរាំងស៊ីនិងមេខ្លងដែលតឡាកាផ្តន្ទាទោស6អ្នកនោះរួមមានលោកសាមរាំងស៊ីលោកស្រីមួសកហូលោកស្រីជូឡងស៊ូមូរ៉ាលោកតូវាន់ច័ន្ទលោកណុតរំដួលលោកហូវាន់និងលោកអេងឆៃអឹងជាดำតឡាកាផ្តន្ទាទោសអ្នកទាំង7អ្នកពីបាត់រួមគំនិតក្បတ်បាត់ញុះញង់ឲ្យប្រព្រឹត្តអំពើ បអង្គអស់មានភាពបឹកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមនឹងបាត់ញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់បន្ទាប់ពីផ្ដានទីតូឲ្យនុសទឡាកាក៏បានចែងដឹកការបង្គាប់ឲ្យចាប់ខ្លួនលើជនចោតប្រាំពីរនាក់ជាក្រុមមេដឹកនាំពាន់ពងបដូររំលំរាជរដ្ឋាភិបាលស្របច្បាប់ផងដែរក្រៅពីផ្ដានទីតូចំពោះក្រុមមេខ្លោងទឡាកាក៏បានផ្ដានទីតូអ្នកចូលរួម១៣នាក់ផ្សេងទៀតក្នុងនោះមានថៃសកុនធាឡុងផារីខំភេណាសុកចន្ទថាពៀតម៉ាប់ កោថៃចំច័ន្ទសុនធនខុនខៀនយឹមសារ៉េតញ៉ែមវ៉ានខុតច្រឹកនឹងឈុនប៊ុនឆាតដាច់ដាក់ពន្ធនាគារក្នុងម្នាក់ម្នាក់កំណត់5ឆ្នាំប៉ុន្តែទោះនេះត្រូវអនុវត្តទោសនៅក្នុងពន្ធនាគារចំនួន3ឆ្នាំ8ខែទោសដែលនេះសារត្រូវជាធម្មតាពីបတ်រួមកំណត់ក្បတ်និងបတ်ញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម ដតឡៃអ្នករួមកំណត់ម្នាក់ទៀតឈ្មោះហ៊ុនឆានត្រូវបានតឡាកាផ្ដំទីតូដាក់ពន្ធនេយការកំណត់5ឆ្នាំប៉ុន្តែទោះនេះត្រូវព្យួរធម្មតាពីបាត់រួមកំណត់ក្បត់និងបាត់ញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពបកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមសម័យជាក់ផងដែរថាកម្លាំងនគរបាលដែលចោះទៅបတ်ដឹក ica នេះដឹកនាំដោយលោកឧត្តមសេនីយ៍ទោប៊ុនសុខាស្នងការរងនគរបាលរាជធានីភ្នំពេញទទួលផ្នែកសន្តិសុខ ບໍລິីមេគົງឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິីមេគົງឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ